យអូនបោះអានេះឲ្យត្រៃស៊ីវាស៊ីហ៎បាទៅបោះឲ្យវារហូតអឺចាំតិចកុំអត់ធំទេសិនអត់ទេអត់ឡើងទេចាំប៉ាទៅគេជាងជួសជុលយកថ្មធ្លាក់ត្រូវក៏អាឡើងបានទេហ៎អត់អត់នេះអត់អត់អីទេមិនអីអត់អីអត់មានជាងទេកុំកាប់ពីទៅស្អាតមកទេបាត់អាយយត់មុតដូចគោយត់មុតដូចគោបាត់ដាច់ប្រេះយូរឡាយអូប៉ាបងណាំ
អត់ដាក់អត់ទៅទៀតទេនៅត្រឹមហ្នឹងបានហើយអូយអត់ខ្ចប់គាត់អត់ឡើងទៅបានទេគឺពូមកជួសជុលតើមានណាគេជួសជុលណានេះយូយីទេប្រធោរុញទៅត្រូវក្បាលគេមិនលេងចឹងនេះអានេះតាប៉ាទៀតទៀតណាប៉ាមិនចាប់ប៉ាឈឺអីទៅវិញទៅវិញទៅវិញอ่า